តើមានបងប្អូនកូនក្មួយណាមានឆ្មាច្រើនដូចផ្ទះខ្ញុំអត់ខ្ញុំជឿថាបងប្អូនខ្លះគឺមានច្រើនជាងខ្ញុំប៉ុន្តែដោយសារផ្ទះខ្ញុំទូចហើយខ្ញុំមាន4ក្បាលអញ្ចឹងខ្ញុំគិតថាច្រើនណាស់បងប្អូនចំណាយទៅលើចំណីចំណាយទៅលើការចាក់ថ្នាំចាក់វ៉ាក់សាំងគឺអស់ច្រើនអញ្ចឹងហើយខ្ញុំគិតថាច្រើនព្រោះខ្ញុំចំណាយច្រើនទៅលើពួកគាត់ដែរចាហើយអឺឆ្មាពូប្រភេទដែលកូនអូនតីអោបថើបហ្នឹងឈ្មោះថាមានមានប៉ុន្តែហៅថាសិផេះសិផេះក៏ហៅសិផេះជាប់រហូតនេះអឺកូនរបស់អឺសៃម៉ៅឈ្មោះថាមីមីអូមីមី cute មែនតើនេះនេះសៃម៉ៅសៃម៉ៅមានកូនពីរមុននឹងគ្រាវបានឈ្មោលមួយញីមួយខ្មៅដូចម៉ែអញ្ចឹងអាមួយឈ្មោះ Panther និងអាមួយទៀតឈ្មោះមីមីតែឥឡូវគ្រាវលែងមានកូនហ្នឹងនេះអន្តីគាត់អត់បានទៅរៀនទេថ្ងៃនេះអញ្ចឹងគាត់ស្លៀកពាក់ធម្មតាគាត់សស្រួលខ្លួនអូនតាក៏តបមកពីរៀនគាត់គេងលេងតែប៉ិតអាកន្លែងដែលគាត់គេងលេងគឺជាសាឡុងដែលយើងកាច់ធ្វើគ្រែបានដល់ពេលអញ្ចឹងមិនមែនបានសាឡុងណាបងប្អូនបានអង្គុយទេក៏នាំគ្នាកាច់គេងរហូតហ្នឹងនេះសៃម៉ៅតែប៉ិតលួចលួចក្បាលខូចចង់ទៅលេងមួកណូអែទៅពេលដែលខ្ញុំចាប់បានធ្វើជាលិតកតុយធ្វើជាលិតកតុយសងំដេកដើម្បីកុំឲ្យយើងស្ដីបន្ទោសចាំមើលកញ្ញាត់បងវ៉ែដានហើយនៅក្រោមនៅក្រោមកៅអីគឺជាសៃផេះសៃមានចង់លេងដែរអូយសៃផេះហ្នឹងគឺកំពូអាក្បាលខូចកំពូអាទាបើកទ្វារបិទទ្វារបានទេចេះបើកទ្វារចេញចូលខ្លួនឯងហើយបើថាយើងអោបថើបបើសិនជាខ្ញុំអោបថើបគឺអត់ចូលចិត្តខ្ញុំទេ។